បាទជំរាបសួរបងប្អូនបាទព្រឹកនេះបាទចេញទៅហើយបាទមិនមែនព្រឹកទេឥឡូវថ្ងៃចង់ត្រង់ហើយនេះថ្ងៃនេះចូលជាមួយវងអូបថននោះខាងមុខគោគាត់គាត់លុកអស់ហើយឥឡូវសល់ហើយជា10គោឥឡូវនេះគោវាប្រហែលជា20ជាង30ក្បាលនេះបាទនេះតោះ មានអីបងប្អូនអើយស្រុកស្រែចំការយើងវាប៉ុណ្្នឹងឯងមានកាប់អស័យលក់អញ្ចឹងទៅអ្នកមើលគោគោស្រូវបេះចន្ទីអីមេនេះឥឡូវរោឈ្មោះដាក់ឲ្យមុនអត់ជាប់ទេអ្នកបាគោរឹងពេកយើងប្រាប់ឲ្យថាវាអត់ជាប់នៅអត់ជឿប៉ុន្តែលុយទាលឿនណាស់លុយឥឡូវលុយហាក់ឲ្យហើយហើយតែមកដុតទៀតអស់លុយទៀតអញ្ចឹងណា គេខុបគេហើយណាមកគេគប់ពី នេះតកែលក់អស័យអូយសម្រាប់ហើយមកហ្នឹង ទៅខ្នា នេះតមួយមេ ទៅតាមមេមួយថ្ងៃវាចង្អៀតអីខាងនេះហ៎គេព្រោះអស់ហើយដល់តាមមេអត់កើតទេមេតាំងពីតូចហ៎មេនេះនាំមើលតាំងពីតូចតាំងពីនោះទូចដូចនេះបាទឥឡូវជួបមេវិញអូតើ